បើនិយាយពីមីគៀវក៏ដូចជាមីសាច់ទាពិសេសនៅណាឆ្ងាញ់ណាគឺថា Two Sister សូមឲ្យមេដៃតែម្ដងពាក់ព័ន្ធទៅនឹងមីគៀវនៅម្ដុំរោងកុនអង្គរនិងពុកម៉ែបងប្អូនបាទនិយាយទៅប្រវត្តិលក់របស់គាត់ណាគឺថាកាន់ឆ្នាំមកហើយតចំនួនតែម្ដងគិតមកដល់ឥឡូវហ្នឹងគឺថាជិត40ឆ្នាំហើយហើយសម្រាប់នៅទីនេះគឺថារសជាតិមិនបដូរឡើយ ចូលមកដល់ទីតាំងនៅកន្លែងនេះគឺស្ថិតនៅម្ដុំជិតស្តុបរោងកុនអង្គរពុកម៉ែបងប្អូនគឺនៅផ្ទះលេខ116ផ្លូវលេខ217បាននិយាយទៅគឺថាដាក់ឈ្មោះអង្គរមានលក់មីគៀវក៏ដូចជាមីសាច់ទាពិសេសនឹងតែម្ដងណាហើយសម្រាប់ Two Sister វិញគឺថាអាចនិយាយបានថាជាមួយកន្លែងគាត់ហើយហើយសម្រាប់តម្លៃនៅទីនេះវិញណាមួយចានមានចាប់ពី4ដុល្លារ5ដុល្លារ6ដុល្លារទៅតាមការកម្មង់របស់យើងទៅព្រោះថាគាត់មានជាប្រភេទមីប្រហិតត្រីមីសាច់ទាហើយមានចម្រោះចូលគ្នាជាប្រភេទមីពិសេសនឹងក៏មានដែរហើយសម្រាប់សាច់ទានៅទីនេះគឺមានជាប្រភេទគ្រឿងក្នុងហើយមានពងមានផ្សិតក៏ដូចជាអាសាច់ទានឹងមានភ្លៅមានស្លាបទៅតាមចំណង់ចំណូលចិត្តរបស់យើងអញ្ចឹងណាហើយអ្វីដែល Twister ចាប់អារម្មណ៍មកពុកម៉ែបងប្អូនគឺថាទឹកស៊ុបនៅទីនេះមានជាតិមែនតើណាដោយសារតែគាត់រងាស់យូរម៉ោងអមជាមួយនឹងគ្រឿងក្រៅដែលគាត់ដាក់ចូលទៅគឺថាចាប់ជាតិចូលគ្នាតែម្ដងជាមួយនឹងជាប្រភេទសាច់ទាដែលគាត់មានរូបមន្តធ្វើតចំនួនរបស់គាត់នឹងហើយអ្វីដែល Two Sister សាកសួរគាត់ទៅគឺប្រវត្តិលក់យូរឆ្នាំមកហើយពុកម៉ែបងប្អូនគឺថាជិត40ឆ្នាំមកហើយពុកម៉ែបងប្អូនហើយសម្រាប់ទីតាំងរបស់គាត់វិញក៏មានច្រើនដែរ Two Sister ទើបតែដឹងថាគាត់មានសាខាមួយទៀតក៏ប៉ុន្តែសាខាដែល Two Sister ទៅនេះគឺនៅម្ដុំ stop រោងកុនអង្គរណាហើយសម្រាប់ពុកម៉ែបងប្អូនណាខ្លះដែលជាមួយនៅកន្លែងនេះកុំភ្លេចប្រាប់ Two Sister ផងពីរសជាតិថាតើរសជាតិយ៉ាងណាទៅក៏ប៉ុន្តែ Two Sister អាចនិយាយបានថានៅពេលដែលយើងបានចូលម្ដងហើយប្រកាសជាជាប់មួយឯងព្រោះថានៅទីនេះបើទោះបីជាតម្លៃលក្ខណៈថា5ដុល្លារជាងអីដែររៀងច្រើនដែរអញ្ចឹងណាប៉ុន្តែបើថាប្រៀបធៀបជាមួយគុណភាពគឺវាសមចូលគ្នាណាហើយពាក់ព័ន្ធទៅនឹងការញ៉ាំវិញគឺយើងអាចដាក់ទឹកជ្រលក់ចូលគ្នាបែបនេះក៏បានឬមួយក៏យើងជ្រលក់តិចតិចក៏បានដែរទៅតាមចំណង់ចំណូលចិត្តព្រោះថាបើយើងខ្លាយរសជាតិដិតប្រៃខ្លាំងទេយើងកុំដាក់ទឹកជ្រលក់ចូលដូច Two Sister ហើយ Two Sister ធ្វើបែបនេះគឺដោយសារតែចូលចិត្តញ៉ាំលក្ខណៈថានៅក្នុងចានក្រហមក្រហមអញ្ចឹងណាហើយយើងក៏មិនភ្លេចដែរជាមួយនឹង drink គឺជាប្រភេទតែជ្រក់របស់ Fresh Tea គឺយើងដាក់បឺតមកគ្រូបពីរគ្រូបទៅគឺថាកាន់តែមានកម្លាំងស្រឡះបំពង់កតែម្ដងមុននឹងញ៉ាំណាព្រោះថាដើម្បីកុំឲ្យតលាន់គឺយើងតតែមានភេសជ្ជៈនៅជាប់ដៃអញ្ចឹងទៅនៅពេលដែលយើងញ៉ាំ Fresh Tea អាការៈស្អកស្អាកអីហ្នឹងក៏បាត់ដែរហើយអូបផ្សំជាមួយនឹងអាកាសធាតុក្តៅទៀតគឺថាកាន់តែត្រូវមកមានកម្លាំងព្រឹសហើយខាងនេះគឺជាមីនុយនៅកន្លែងគាត់គឺពុកម៉ែបងប្អូនអាចមើលបាននិយាយទៅគឺថាមានច្រើនបែបមែនតើ Twister មានតែប៉ុណ្្នឹងទេកុំភ្លេចទៅសាកណា។